ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូឈ្មោះហ៊ុនសុផលជាគ្រូបង្រៀនមុខវិជ្ជាភាសាខ្មែរមកពីវិទ្យាល័យប្រសិទ្ធសវត្តកម្មវិធីសាលារៀនជំនាន់ថ្មីថ្ងៃនេះបងប្អូនទាំងអស់គ្នានឹងរៀនមុខវិជ្ជាភាសាខ្មែរថ្នាក់ទី10ជាមួយលោកគ្រូដែលយើងនឹងរៀនមេរៀនទី3ការគោរពបូជាបន្តទៅទៀតហើយចំណុចដែលយើងនឹងផ្ដោតនៅថ្ងៃនេះគឺអំណានព្រះរាមលើកធ្នូបងប្អូនទាំងអស់គ្នាក៏អាចរកមើលខ្លឹមសាររ
ียบพระปีละขณะพริมยมในอัตบอดโดซองเปรียมเลือกนูบ้านจำเตยตามมาเยอะคลำซาเมเรียนปนปนต่อเนี่ยก็มีหลักตะเพียบสังเคราะห์คลำซาสำคัญสำคัญในอัตบอดอำนาจบานซอมสลบตามมาเยอะการอนุวัตลมหัดในขนมเมเรียนนี่บ่าไอ้เลยเราครูมีนรูปเพียบมวยจังไอ้ปนปนต่อเนี่ยสังเกตบ่านี่คือชีรูปเพียบเปรียมเลือกนูบ่ารูปเพียบคือลูกครูบานโยกปีเฟซบุ๊กบวันวิบ่าให้ตอนที่บานเคยใช้คือมีนบรอมันเนี้ยบ่ากระปงตายยึดนุบันให้มีนบรอมันเนี้ยทิศกุยแอบนาทีนี้ให้ก็มีนมันบรอมจิตรานมันดูจิตรานทิศกุยจำมือนั่งมีนโดยจีไอซีให้นั่งแปริจีกุยในขนมริจโรงนี่บ่าอันจังขนมรูปเพียบนี่คือปริมบ่าได้จีป้องกระปงตายเลือกนุให้อันนี้คือชีประเละได้ชีอันน้อยระบบประอ่องให้นี่คือชีไอซีให้นางแปรมหักซัดประหารชีประบาดจนุได้ชีสลัดยันตะโกมิเทลาบ่าแต่ตาคลำซารูปพีประบอกยืงมีอัดมีเตะตรงไว้คลาดแต่นางคลำซาเมรีนได้ยืงหนึ่งรีนได้ไงนี่บ่าไอ้แล้วลูกครูมีสำนวนมุ้ยจังไอ้ปอมตอกนี้ทวีการพิจารณาบ่าสำนวนบอกยิ่งสุดท้ายตาคลำซาสำคัญในอัตบอดโดสรองประเลียมประเลียมเลือกธนูจังบางแห่งปีไวตาคลำซาสำคัญในอัตบอดโดสรองประเลียมเลือกธนูจังบางแห่งปีไวบ่าลูกครูส้มประดอจำนวนบุญสำหรับปอมตอกนี้ทวีการเจริญจำนวนก่อบางแห่งปีเจจำเนียประเลียมขนมการเลือกธนูดันดามประเนียงใส่ดาจำลายคอบางแห่งปีประวัติสไนฮาร์บอปเปอริมนึ่งประเนียงเสด็จดาจำลายเกอบางแห่งปีประวัติพระริจเจปทีจะเป็นหนึ่งกวาดระบอบแต่บาดชนุ่งนึ่งจำลายเคอบางแห่งปีปิธีริจเจปิไซจะระบอบประเรียมจมวยนึ่งประเนียงเสด็จดาบานจึงอัตตาขนมจำนำจำลายจังบุญนิมุนาจะจำลายจำเตยปอนบอกตอนนี้มีเปย์ซามซับบินตีขนมกาสไปดอกจำลายบานแล้วส้มจับปลาดำบานจึงอัตตาคลำซาสำคัญในอัตบอดโดสรังประเดี๋ยวเลือกธนูนั่งจังบางแห่งปีเอาไว้บาปบอกตอนนี้อายุมันเลยคลำซ่าในขนมสิบภาษาโกลได้ปอบอกตอนนี้อาจจะเราอ่านบ้านบ่าเช่นตาตาคลำซ่าสำคัญในอัตบอดโดสรังประเดี๋ยวเลือกธนูนี้จังบางแห่งปีเอาไว้จังเยี่ยมปีเจจิเนียร์บาปเรียมของการเลือกธนูดันดามใส่ด้าจังเยี่ยมปีประวัติศาสตร์บาปเรียมนั่งประเดี๋ยวใส่ด้าจังในเยี่ยมปีประวัติประเทศชาติเป็นหนึ่งกวาดระบบประบาดชนุ่งหรือก็จังเยี่ยมปีประเทศที่ชีพิสัยระบบประเดี๋ยวจิมวยนั่งประเดี๋ยวใส่ด้าบ่าไอ้เลยระยะเป็น30วินาทีบ้านกำลังพัฒนาให้ลูกครูสังคมทาปอบอต่อขี้เจริญบ้านจำลอยจำเตยกรุ๊ปกรุ๊ปนี่มนต์ในเยื่อเตรียมตัดจำลอยลูกครูส้มรวมหลักสำนวนบ่อยเยื่อมาดองเตียดได้สำนวนเยื่อสุดท้ายตาคลำซาสำคัญในอัตบัตประเรียมเลือกธนูจังบางแห่งปีไว้บ้านเช่นจำลอยเดินตรงเตยคือจำลอยบ่าคือจำลอยก่อคลำซาสำคัญในอัตบัตประเรียมเลือกธนูจังบางแห่งปีเจ๊จำเนียประเรียมขนมการเลือกธนูดันดาประเนียงใส่ดาเรียจำลายคอจำลายเกิร์ดนั่นจำลายเคิร์ดโปรแมนจีจำลายจำไตเต๋บ่าแล้วส่งเชื่อถือเมกาบอกซาจำลายต่างอันนี้บ่านี่คือชีตารางสังเขปในคลัมซาอัตบอดอำนาญประริมเลือกธนูบ่าจังยังดังให้คลัมซาคือคลัมซาในอัตบอดอำนาญนี่คือเยี่ยมปีเชื่อจำเนียร์บอกประริมได้เชียร์ไอวัตตาระบอกประวิศนุขนมกาเลือกธนูดันดาประเนียงใส่ดาเรียตูอังสำคัญสำคัญของอัตบอดนี่มีได้เชียร์ประริมประเละประเนียงใส่ดาประบาดจนุไอไซปิสฟามัดนั่งประบาดตัวสลอดบ่าไฮตีกันไลน์ได้ดำเนินการโปรเตอร์คือในเกอมิเทลาในเกออยุธยาในชเนตันเลยะมันเนียไฮดำเนินเรื่องนู้นมีโดยตัวเตอร์คือประบาดชนุ่งปารอบปฏิจจเป็นหนึ่งก้อนในชเนตันเลยะมันเนียไฮในขนมเปย์ได้ประอังปฏิจจเป็นหนึ่งก้อนนู้นประอังบานเรื่องตีริกามันเนียโยกตัวจิ้งจ้ำโดยดั้ชมุท้าไซดาลูกบัตรไรนู้เป็นไว้ปฏิจจกับบานประกาศเรื่องบัตรสนสาตามมาเจาะกาประลองเลือกธนูบ่าเทพนิกรแต่งหลายบ่าโป้คือเทพดาแต่งหลายนักบ้านเจ้าจะทานเทพโลกมาโจรวมขนมไปทีประลองเลือกธนูนุปันใต้เทพราชัยให้ไอไซปิสฟามัดนักบ้านนอนประเรียมนึ่งประเละบ่าแต่โจรวมไปทีเลือกธนูให้ตัวบ้านเจจิมเนียให้โดยชนะให้ประบาดจนนัวก็บ้านเยี่ยงประบาดตัวสลับได้เชียใบดาบอกประเรียมนุเอามาโจรวมไปทีเดียวไปไซประเรียมนั่นเองใส่ดาประเดียงใส่ดาเนื้อไอ้นกมิเทลาบ่านี่คือเชี่ยคลำซาสังเขปในอัตบอดอำนาจประเรียมเลือกธนูบ่า
ឥឡូវលោកគ្រូមានវឹកហាត់មួយដើម្បីពង្រឹងការយល់ដឹងរបស់បងប្អូនអស់គ្នាទៅលើខ្លឹមសារមេរៀនរបស់យើងថ្ងៃនេះដែលសំណួរក្នុងវឹកហាត់នេះគឺថាតើនរណាខ្លះជាតួអង្គសំខាន់សំខាន់នៅក្នុងអត្តបទព្រះរាមលើកធ្នូតើនរណាខ្លះជាតួអង្គសំខាន់សំខាន់នៅក្នុងអត្តបទព្រះរាមលើកធ្នូបាទអញ្ចឹងលោកគ្រូមានចម្លើយ4សម្រាប់បងប្អូនអស់គ្នាធ្វើការជ្រើសរើសបាទចម្លើយកគឺព្រះនាងព្រះរាមនិងព្រះនាងសីតាចម្លើយខគឺព្រះលក្ខណ៍និងឥសីពិស្វាមិត្ររីឯចម្លើយកគឺព្រះបាទទសរថនិងសំទោសព្រះបាទជនកនិងព្រះបាទទសរថរីឯចម្លើយខគឺចម្លើយកខនិងករួមបញ្ចូលគ្នាបាទដោយសំណួរមុនដែរបងប្អូនទាំងអស់គ្នាមានពេល30វិនាទីក្នុងការស្វែងរកចម្លើយបាទអនឡាញបាទឥឡូវសូមចាប់ផ្ដើមធ្វើការស្វែងរកចម្លើយទាំងអស់គ្នាតើតើតួអង្គណាខ្លះជាតួអង្គសំខាន់ៗនៅក្នុងអត្តបទព្រះរាមលើកធ្នូតើព្រះរាមមានតែព្រះរាមនិងព្រះនាងសីតាឬក៏មានតែព្រះលក្ខណ៍និងឥសីពិស្វាមិត្រឬក៏មានតែព្រះបាទជនកនិងព្រះបាទទសរថឬក៏មានតួអង្គទាំងអស់នេះពោលគឺចម្លើយកចម្លើយខនិងចម្លើយករួមបញ្ចូលគ្នាតើតើក្នុងចំណោមចម្លើយទាំង4ចម្លើយមួយណាចម្លើយត្រឹមត្រូវទៅនឹងសំណួររបស់យើងបាទបាទឥឡូវរយៈពេល30វិនាទីបានកន្លងផុតទៅហើយលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាជឿរើសបានចម្លើយត្រឹមត្រូវគ្រប់គ្រប់គ្នាមុននឹងយើងធ្វើការទៀងទាត់ចម្លើយលោកគ្រូសូមរំលឹកសំណួររបស់យើងម្ដងទៀតដែលសំណួរក្នុងវគ្គហាត់ទី1នេះសួរថាតើនរណាខ្លះជាតួអង្គសំខាន់សំខាន់នៅក្នុងអត្តបទព្រះរាមលើកធ្នូបាទអញ្ចឹងចម្លើយដែលត្រឹមត្រូវគឺចម្លើយបាទគឺចម្លើយខលពលគឺចម្លើយកចម្លើយខនិងចម្លើយករួមបញ្ចូលគ្នាបាទឥឡូវសូមអញ្ជើញទៅមើលការបកស្រាយចម្លើយទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងអត្តបទព្រះរាមនេះគឺជាតារាងសង្ខេបតួអង្គនៅក្នុងអត្តបទព្រះរាមលើកធ្នូបាទអញ្ចឹងតួអង្គរបស់យើងទី1គឺមានព្រះរាមបាទព្រះរាមគឺជាបុត្ររបស់ព្រះបាទទសរថគឺជាអគ្គគឺជាស្វាមីរបស់ព្រះនាងសីតានិងជាអវតាររបស់ព្រះវិស្ណុផងដែរបើតាមដំណើររឿងរីឯនាងសីតាគឺជាបុត្រីរបស់ព្រះបាទជនកនិងជាអគ្គមហេសីរបស់ព្រះរាមចំណែកឯព្រះលក្ខណ៍ជាបុត្ររបស់ព្រះបាទទសរថនិងជាព្រះអនុជរបស់ព្រះរាមហើយព្រះបាទទសរថគឺជាស្ដេចសោយរាជនៅនគរអយុធ្យារីឯព្រះបាទជនកជាស្ដេចសោយរាជនៅនគរមិថិលាបាទគឺនគរខាងសីតានិងឥសីពិស្វាមិត្រគឺជាគ្រូរបស់ព្រះរាមនិងព្រះលក្ខណ៍ហើយជាអ្នកនាំព្រះរាមព្រះរាមទៅលើកធ្នូនៅឯនគរមិថិលាបាទបាទលោកគ្រូមានវឹកហាត់មួយទៀតជាវឹកហាត់ទី2សម្រាប់ពង្រឹងការយល់ដឹងរបស់បងប្អូនទាំងគ្នាក្នុងវឹកហាត់នេះតម្រូវឲ្យបងប្អូនទាំងគ្នាដាក់ព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងអត្តបទព្រះរាមលើកធ្នូតាមដំណោយឲ្យបានត្រឹមត្រូវបាទអញ្ចឹងលោកគ្រូសូមផ្ដល់ព្រឹត្តិការណ៍ដល់បងប្អូនទាំងគ្នាគឺព្រឹត្តិការណ៍ទី1ព្រះបាទជនកយើងព្រះបាទទសរថមកចូលរួមពិធីអភិសេកព្រះរាមនិងព្រះនាងសីតារីឯព្រឹត្តិការណ៍ទី2គឺលុះបុត្រីពេញវ័យព្រះរាជាបាទព្រះរាជានេះគឺសម្រាប់ព្រះបាទជនកប្រកាសឬបុតសន្និសាតាមរយៈការប្រឡងលើកធ្នូរីឯព្រឹត្តិការណ៍ទី3គឺព្រះបាទជនកប្រារព្ធពិធីចប់ពេញនង្គ័លហើយរើបានទីរិកាម្នាក់យកទៅចិញ្ចឹមហើយព្រឹត្តិការណ៍ទី4គឺព្រះរាមចូលរួមការប្រឡងហើយទទួលជ័យជំនះលើបេក្ខជនមកពីឋានទាំង3អញ្ចឹងតើក្នុងចំណោមព្រឹត្តិការណ៍ទាំង4នេះព្រឹត្តិការណ៍មួយណាកើតឡើងមុនបាទនេះកើតឡើងទី1ព្រឹត្តិការណ៍ណាកើតឡើងបន្ទាប់ឬក៏កើតឡើងទី2ទី3និងទី4អញ្ចឹងសូមបងប្អូនទាំងគ្នាដាក់លំដាប់ព្រឹត្តិការណ៍នេះពី1ដល់4ឲ្យបានត្រឹមត្រូវបាទដោយសំណួរមុនៗដែរបងប្អូនទាំងគ្នាមានពេល30វិនាទីក្នុងការស្វែងរកចម្លើយបាទឥឡូវសូមចាប់ដើមទាំងគ្នាតើតើក្នុងចំណោមព្រឹត្តិការណ៍ទាំង4នេះព្រឹត្តិការណ៍មួយណាជាព្រឹត្តិការណ៍កើតឡើងមុនទី1ទី2ទី3និងទី4តើព្រះបាទជនកជាព្រះបាទទសរថចូលរួមពិធីអភិសេកព្រះរាមនិងនាងសីតាជាប្រការទី1ឬយ៉ាងណាឬក៏លោកបត្រីពេញវ័យព្រះជាប្រកាសឬបុតសន្និសាតាមរយៈការប្រឡងលើកធ្នូឬក៏ព្រះបាទជនកប្រារព្ធពិធីចប់ពេញនង្គ័លហើយឬបានទីរិកាម្នាក់យកទៅចិញ្ចឹមឬក៏ព្រះរាមចូលរួមការប្រឡងហើយទទួលជ័យជំនះលើបេក្ខជនមកពីឋានទាំង3បាទតើព្រឹត្តិការណ៍ទាំង4នេះមួយណាកើតឡើងទី1ទី2ទី3និងទី4ឬក៏ចុងក្រោយបាទអរគុណរយៈពេល30វិនាទីបានកន្លងផុតទៅហើយលោកគ្រូសង្ឃឹមថាបងប្អូនទាំងគ្នាបានដាក់ព្រឹត្តិការណ៍ទាំង4នេះតាមលំដាប់លំដោយត្រឹមត្រូវទៅតាមដំណើររឿងរបស់យើងឥឡូវយើងទៅធ្វើការទៀងទាត់ចម្លើយទាំងអស់គ្នាអញ្ចឹងព្រឹត្តិការណ៍ដែលបានកើតឡើងមុនគេពោលគឺព្រឹត្តិការណ៍ទី1គឺបាទព្រះបាទជនកប្រារព្ធពិធីចប់ពេញនង្គ័លហើយរើបានទីរិកាម្នាក់យកទៅចិញ្ចឹមគឺជាព្រឹត្តិការណ៍ទី1បាទព្រឹត្តិការណ៍ទី2គឺលុះបុត្រីពេញវ័យព្រះរាជាបាទព្រះរាជាគឺព្រះបាទជនកប្រកាសឬបុតសន្និសាតាមរយៈការប្រឡងលើកធ្នូបាទព្រឹត្តិការណ៍ទី3គឺព្រះរាមចូលរួមការប្រឡងហើយទទួលជ័យជំនះលើបេក្ខជនមកពីឋានទាំង3និងព្រឹត្តិការណ៍ចុងក្រោយគឺព្រះបាទជនកយាងព្រះបាទទសរថមកចូលរួមពិធីអភិសេកព្រះរាមនិងព្រះនាងសីតាបាទនេះគឺជា
ព្រឹត្តិការណ៍ទាំង4ហើយក៏បាទគឺកាត់ឡើងតាមដាប់លំដោយដែលបានដោយពុកខ្ញុំបានឃើញនេះបាទឥឡូវលោកគ្រូមានវឹកហាត់មួយទៀតអូខេសំទោសហើយយើងទៅមើលការបកស្រាយចម្លើយតិចនេះគឺជាតារាងដែលបកស្រាយចម្លើយដែលយោងទៅលើព្រឹត្តិការណ៍បាទអញ្ចឹងបើយោងតាមតារាងព្រឹត្តិការណ៍ដែលបានកាត់ឡើងក្នុងរឿងយើងឃើញហើយគឺប្របាទជនុកប្រតិចាំនគរជាព្រឹត្តិការណ៍ទី1ហើយប្របាទប្របាទជនុកឬបានទីរិកាម្នាក់យកទៅចិញ្ចឹមដាក់ឈ្មោះថាសេដាជាព្រឹត្តិការណ៍ទី2ហើយលោកសេដាពេញវ័យឬក៏បត្រីពេញវ័យប្រតិជីវប្រកាសឬបត់សន្និសាយកបាទតាមរយៈការប្រឡងលើកធ្នូជាព្រឹត្តិការណ៍ទី3និងព្រឹត្តិការណ៍ចុងក្រោយគឺប្របាទជនុកយាងប្របាទទូសរតមកចូលរួមពិធីអភិសេកបរិយមនិងបរិញ្ញាសេដាគឺជាព្រឹត្តិការណ៍ចុងក្រោយបាទឥឡូវលោកគ្រូមានវឹកហាត់មួយទៀតជាវឹកហាត់ទី3បាទនៅក្នុងវឹកហាត់នេះសំណួរសុថាតើអត្តបទបរិយមលើកធ្នូស្ថិតក្នុងអសសិលប្រភេទណាបាទតើអត្តបទបរិយមលើកធ្នូស្ថិតក្នុងអសសិលប្រភេទណាបាទលោកគ្រូសូមផ្ដល់ចម្លើយ4សម្រាប់បងប្អូនទាំងនេះធ្វើការជ្រើសរើសបាទចម្លើយកគឺជាអសសិលពុទ្ធនិយមបាទចម្លើយខបាទចម្លើយខគឺជាអសសិលខណ្ឌនិយមបាទចម្លើយកបាទសំទោសបាទចម្លើយកលគឺជាអសសិលព្រាមនិយមនិងចម្លើយខលគឺជាអសសិលបរទេសនិយមតើតាក្នុងចំណោមចម្លើយទាំង4ចម្លើយមួយណាជាចម្លើយត្រឹមត្រូវបាទបងប្អូនទាំងនេះមានពេល30វិនាទីក្នុងការស្វែងរកចម្លើយបាទឥឡូវសូមចាប់ផ្ដើមតើតាអត្តបទព្រះរាមលើកធ្នូស្ថិតក្នុងអសសិលប្រភេទណាបាទជាអសសិលពុទ្ធនិយមជាអសសិលខេមរនិយមជាអសសិលព្រាមនិយមឬក៏ជាអសសិលបរទេសនិយមតើតើក្នុងចំណោមចម្លើយកចម្លើយខចម្លើយកនិងចម្លើយខមួយណាជាចម្លើយត្រឹមត្រូវទៅនឹងសំណួររបស់យើងបាទឥឡូវសូមស្វែងរកទាំងអស់គ្នាបាទបាទឥឡូវពេលវេលារបស់យើងជិតមកដល់ហើយបាទសង្ឃឹមថាបងប្អូនទាំងនេះជ្រើសរើសបានចម្លើយណាបាទបាទឥឡូវរយៈពេល30វិនាទីបានកន្លងផុតទៅហើយអញ្ចឹងសង្ឃឹមថាបងប្អូនទាំងនេះជ្រើសរើសបានចម្លើយត្រឹមត្រូវគ្រប់គ្នាបាទឥឡូវលោកគ្រូសូមរំលឹកសំណួរឡើងវិញមុននឹងធ្វើការទីតចម្លើយសំណួរសួរថាតើអត្តបទដកស្រង់ព្រះរាមលើកធ្នូបាទស្ថិតក្នុងអសសិលប្រភេទណាតើអត្តបទព្រះរាមលើកធ្នូស្ថិតក្នុងអសសិលប្រភេទណាបាទចម្លើយដែលត្រឹមត្រូវគឺចម្លើយបាទគឺចម្លើយកលស្ថិតក្នុងអសសិលបែបព្រាមនិយមបាទឥឡូវយើងទៅមើលការបកស្រាយចម្លើយទាំងអស់គ្នាអញ្ចឹងរឿងអត្តបទដកស្រង់ព្រះអត្តបទព្រះរាមលើកធ្នូជាប្រភេទអសសិលបែបព្រាមនិយមហើយលក្ខណៈព្រាមនិយមនៅក្នុងអត្តបទនេះមានដូចជាទី1តួអង្គបាទព្រះរាមគឺជាអវតាររបស់ព្រះវិស្ណុរីឯសីតាគឺជាកំពូលនារីបាទហើយក្រៅពីនេះក៏មានតួអង្គព្រះឥសូរព្រះព្រហ្មនិងទេវៈផ្សេងផ្សេងទៀតដែររីឯទីកន្លែងដែលកើតរឿងនោះគឺមាននៅនគរមិថិលាដែលជានគរខាងសេដានគរយុធ្យាបាទគឺជានគរប្រខាំងព្រះរាមនិងឆ្នេរទន្លេយមនីជាកន្លែងដែរប្របាទទូស្វតអបបាទជំនួសបរិបិធីចាប់ពេលនគរហើយដំណើររឿងនោះគឺនិយាយអំពីការប្រឡងលើកធ្នូដែលប្រកបដោយសិលសាស្ត្រនិងអច្ឆរិយភាពហើយការបញ្ចប់រឿងគឺព្រះរាមដែលជាតួអង្គអវតារព្រះវិស្ណុបាទទទួលជ័យជំនះលើបេក្ខជនមកពីឋានទាំង3បាទឥឡូវអនុញ្ញាតឲ្យលោកគ្រូសង្ខេបខ្លឹមសារមេរៀនដែលយើងបានរៀនថ្ងៃនេះបាទមេរៀនរបស់យើងដែលនិយាយអំពីព្រះរាមលើកធ្នូបាទខ្លឹមសារសំខាន់គឺនិយាយអំពីជ័យជំនះព្រះរាមដែលជាអវតារព្រះវិស្ណុក្នុងការលើកធ្នូដណ្ដើមសេដារីឯទីកន្លែងដែលបានកើតឡើងគឺនៅនគរដំណើររឿងប្រទៅគឺនៅនគរមិថិលានគរយុធ្យានិងឆ្នេរតលេយមនីហើយតួអង្គសំខាន់ៗនៅក្នុងអត្ថបទនេះមានដូចជាព្រះរាមបាទព្រះនាងសេដាព្រះលក្ខណ៍ព្រះបាទជនកបាទព្រះបាទទូស្រតនិងឥសីពិស្វាមិត្តរីឯដំណើររឿងឬក៏ព្រឹត្តិការណ៍ក្នុងរឿងមានដូចជាបាទចាប់ផ្ដើមដោយព្រះបាទជនកបរិបពិធីចាប់ពេះនគរហើយរើបានទីរិកាម្នាក់យកទៅចិញ្ចឹមបាទទ្រង់ប្រទានព្រះនាមដល់ទីរិកានោះថាសេដាហើយបានរៀបចំពិធីប្រឡងលើកធ្នូរកបត់សន្និសាថ្វាយសេដាបាទហើយព្រះរាមដែលជាតួអង្គអវតារព្រះវិស្ណុនោះបានមកចូលរួមពិធីលើកធ្នូហើយឈ្នះអស់បេក្ខជនមកពីឋានទាំង3ឬក៏ពីគ្រប់ទិសទីហើយទទួលបានសេដាជាអគ្គមហេសីបាទបាទសូមអរគុណបាទចំពោះការតាមដានដែលយកចិត្តទុកដាក់លោកគ្រូសូមជូនពរបងប្អូនទាំងអស់គ្នាបាទមានសុខភាពល្អនិងមានភាពរីកចម្រើនក្នុងការសិក្សាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ